Oh my God, ជន់ឈិន so sexy lady. Why you so sexy lady ជន់ឈិន? Oh my God. ណែហេតុអីមកទីនេះខ្ញុំសំណាងមកសុកសុកអត់ឃើញមានតោមួយណាគឺជាកូនជន់ឈិន Oh my God. អត់មានអីនិយាយហ្មងអូយអូយគាត់បោកអាយនោះអូនអ្នកទាំងអស់គ្នាខ្ញុំកាត់វីដេអូនឹងខ្ញុំមកញ៉ាត់ឯងញ៉ាត់ជើងអស់ហើយនេះក៏ខ្ញុំទៅដឹងថាគាត់ចិនឈិនគាត់ក៏ជាអ្នកហែទឹកមករូបដែរប៉ុន្តែប៉ុន្តែអូយខ្ញុំនឹងចង់ឈាមចំហើយអ្នកទាំងអស់គ្នាចានៅក្នុងវីដេអូនេះក៏មានអីនិយាយច្រើនទេគឺចង់មក review body idol ខ្លួនឯងចាអូយគឺថាឡើងខ្ជិលញ៉ាំតែម្ដងរកអ្វីនិយាយមិនបានទៅនេះខ្ញុំមិនដឹងថាធ្វើ review ថាម៉េចឲ្យស័ក្តិសមទេណាអ្នកគ្នាគឺលើកទី1ដែលខ្ញុំឃើញសាសមាជិក TF Family ពេញពេញពេញអញ្ចឹងមិនចាំអីទៀតហួតមើលតន់គេឲ្យមើលតាស្មានតែក្រុមហ៊ុននេះបញ្ចេញឲ្យយើងមើលចាបើនៅក្នុងវីដេអូចលែករបស់ពួកគាត់វិញស្មានតែក្រុមហ៊ុនបញ្ចេញឲ្យយើងឃើញអញ្ចឹងមែនគ្រាន់តែលត់អាវលេខក្បាលពួនបន្តិចក៏ក្រុមហ៊ុនបាត់ដែរចាបាត់ឲ្យយើងឃើញទេប៉ុន្តែឥឡូវនេះក្តីសុបិនខ្លាចជាការពិតហើយ Oh my God. បើកភ្នែកធំធំមើលទៅមើលទៅគឺថា handsome ខ្លះមែនតើចាស់សមតែគេសៀតកាសមតែហែទឹក Oh my God. អូយញ៉ែអរគ្នាអូយសង្ហាខ្លាំងមែនតើមើលវីដេអូនេះហើយចង់លួចក្រាបប្រជជនឆឹមវិញមិនជឿនេះចង់មើលអីពូប្រៃពួកឯងនឹងមើលអីមើលបានឯពូតើឲ្យពូខ្ញុំអ្នកមើលវិញអូយចាគឺថា sexy lady អស់និយាយហ្មងហើយមើលអត់សុបាយតែគេដើរចេញមកផ្លាកៅគាត់ចេះរៀងសង្ហាដែរលោកហើយមនុស្សអីគាត់សង្ហាយ៉ាងហ្នឹងអូយខ្ញុំឈួតឡើយនេះអូយប្រហែលជាខ្ញុំកាត់វីដេអូនេះហើយប្រហែលជាខ្ញុំកើតរោគចិត្តជាមិនខានទៅអ្នកទាំងអស់គ្នាពីមួយថ្ងៃទៅមួយថ្ងៃខ្ញុំក៏តែងប់ងល់ជាមួយគ្រូសាទី